បាទខ្ញុំបាទសូមអនុញ្ញាតគោរពជម្រាបសួរក៏ដូចសួស្តីពុកម៉ែបងប្អូនពលមិញនិយាយតាទាំងអស់គ្នាបាទវិលមកជួបជាមួយខ្ញុំបាទសាជាថ្មីបាទនៅតម្រុយឆ្នោតយន្តប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី11ខែ1ឆ្នាំ2026បាទអញ្ចឹងមុននឹងឈានចូលដល់តម្រុយខ្ញុំតែងតែប្រៀបធៀបនិងតែងតែមើលលទ្ធផលដែលចេញកាលពីម្សិលមិញបាទហើយតម្រុយនេះដែរគឺលេខ2ម៉ោងអ្នកនេះម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃបាទអញ្ចឹងបងប្អូនអ្នកនេះជួយ like ជួយ share បាទយកលេបយកជ័យយកហេងម្នាក់មួយម្នាក់មួយផងបាទសៀម្នាក់មួយម្នាក់មួយទៅបាទអញ្ចឹងមុននឹងឈានចូលដល់តម្រុយយើងទៅផ្ទៀងផ្ទាត់នៅលទ្ធផលកាលពីម្សិលមិញថ្ងៃចាស់ណាម្សិលមិញថ្ងៃចាស់បាទអញ្ចឹងផ្ទៀងផ្ទាត់ជាមួយ admin ទាំងផ្ទៀងផ្ទាត់ទាំងលេខ VIP បាទ admin ឲ្យកាលពីម្សិលមិញណាហើយម្សិលមិញមើលទៅគឺឃើញអត់បានត្រូវទេអ្នកនេះអត់បានចូលចំទេអូខេសម្រាប់ប៉ុស A ម្សិលមិញ87 459បាទហើយក៏ដូចជាប៉ុសហូចេញ77 251អឺ B ចេញ32 887ហើយ87 328ចុងក្រោយគេហ្នឹងគឺ37 288បាទហ្នឹងគឺជាលទ្ធផលដែលចេញកាលពីម្សិលមិញចេញនៅម៉ោង4:30នាទីណាមាន8មាន30បាទ87 87ពីប៉ុស្តិ៍ហើយ32 37បាទអឺយើងផ្ទៀងផ្ទាត់លទ្ធផលម្សិលមិញថ្ងៃទី10ទៅបាទខ្ញុំឲ្យ27ចេញ87ពីប៉ុស្តិ៍អ្នកគ្នាបាទអឺខ្ញុំឲ្យ9ខ្ញុំឲ្យ6អ្នកគ្នា9ក៏អត់ចេញ6ក៏អត់ចេញដែរបាទអត់ត្រូវទេម្សិលមិញបាទថ្ងៃទី10ណាបាទថ្ងៃទី10ម្សិលមិញថ្ងៃសៅរ៍អ្នកគ្នាថ្ងៃអាទិត្យចើបានត្រូវទេបងអ្នកគ្នាមួយថ្ងៃឯងស៊ីរហូតបាទហើយ VIP ក៏យកបានត្រូវដែរខ្ញុំឲ្យ85 21 VIP ណាអឺចេញ87អ្នកគ្នាឲ្យ85ចេញ87ពីប៉ុស្តិ៍បាទហើយក៏ដូចជាចេញ20 21អត់មានក្បែរទេ21ហ្នឹងបាទអញ្ចឹងគឺស៊ីណាអធិស្ឋានមែនតើបងប្អូនបាទសម្រាប់បងប្អូនយកលេខ VIP admin ទៅផ្សងសំណាងកាលពីម្សិលមិញឲ្យបានចូលបាទអូខេឥឡូវយើងបន្តទៅម៉ោង6:30នាទីតម្រុយយើងលេង2ម៉ោងលេងម៉ោង4:30នាទីនិងម៉ោង6:30នាទីសម្រាប់ម៉ោង6:30នាទីចេញចិត្តកុដ45 14បាទ13បាទ762 712បាទនិង486ប៉អាណាអូចូលចូលលេខធំមកគ្នាអឺ67 7 93ហើយ93 677ចុងក្រោយគេហ្នឹងគឺ963បាទហើយ779បាទអញ្ចឹងមកសមមិញអ្នកគ្នាលេខតូច admin អត់ផ្ទៀងផ្ទាត់ទេវាអត់ស៊ីចូលលេខធំមកអ្នកគ្នាលេខធំណាខ្ញុំឲ្យ659 217និង448អញ្ចឹងចូលលេខធំមកគ្នាខ្ញុំឲ្យ217វាចេញ712ណាចូលគុណប៉អាណាម៉ោង6:30នាទីបាទ3លេខគឺត្រូវលេខគុណបាទអានេះវាស៊ីបលេខដែរណាគ្នាបាទខ្ញុំឲ្យ217អានេះវាចេញពី67ណាអានេះស៊ីមួយលេខបាទអាលេខនេះត្រូវមួយលេខអឺ486ខ្ញុំឲ្យ448អញ្ចឹងគឺស៊ីមួយលេខដែរបាទស៊ីមួយលេខមួយលេខណាគ្នាអូខេសម្រាប់លេខធំគឺត្រូវបានមួយលេខហ្នឹងហើយលេខតូចខ្ញុំឲ្យ65បាទចេញ67 63បាទអឺ BD យប់ឡើងចូលអូសណាអ្នកនេះបាទអូសខ្ទង់6ត្រូវបាទអូសខ្ទង់9ក៏ត្រូវដែរខ្ញុំឲ្យ99ចេញ93បាទឲ្យ21បាទអត់ចេញទេហើយ27ក៏អត់ចេញដែរចេញ67បាទអឺសម្រាប់ម៉ោង6:30នាទីត្រូវបានអូសខ្ទង់ BD ហើយនឹង BCD 3 3ខ្ទង់ហ្នឹងគឺត្រូវអូសទាំងអស់ហើយ3លេខគឺត្រូវគុណបាទអញ្ចឹងអឺលេខ VIP ខ្ញុំឲ្យ21 85បាទយប់ឡើងអត់ចេញចេញ45មកអ្នកគ្នាហើយ21ក៏អត់ចេញដែរមិនសិនមិញ21ស៊ីទាំងម៉ោង4ស៊ីទាំងម៉ោង6អត់គ្មានក្បែរទេអ្នកគ្នាអើយអធិស្ឋានផងអ្នកគ្នាបាទហើយលេខ VIP នេះខ្ញុំមានរងថ្ងៃណាចង់បានផ្សងសំណាងចង់បានលេខចាក់ផ្សងសំណាងអត់មានលេខចាក់អីចឹងណាបាទឆាតមកកាន់ Facebook របស់ខ្ញុំដែលផុសហ្នឹងទៅបាទ Facebook បារមីព្រះគោបាទឆាតមកសុំលេខម្នាក់មួយម្នាក់មួយទៅដើម្បីទទួលបាននៅលេខចាក់ផ្សងសំណាងអ្នកស្រាប់បងអ្នកនេះអត់មានលេខចាក់អញ្ចឹងណាបើមានលេខចាក់ហើយគឺមិនបាច់ឆាតសុំទៀតទេអូខេឥឡូវចូលដល់តម្រុយឆ្នោតថ្ងៃថ្មីហើយជួយ like ជួយ share ម្នាក់មួយណានេះ share យកលេបយកជ័យយកសំណាងយកហេងម្នាក់មួយម្នាក់មួយផងខ្ញុំចេញតម្រុយរាល់ថ្ងៃណាបាទហើយម្សិលមិញហេងបានត្រូវ3លេខម៉ោង6អឺបញ្ជាក់បន្តិចណាដូចជា99នេះចេញម៉ោងម៉ោង1 99ចេញម៉ោង1ចេញប៉ុស្អីទេបាទចេញមកប៉ុស្ដែរម៉ោង1ចាក់ម៉ោង1ត្រូវ បាទឥឡូវចូលដល់តម្រុយឆ្នោតថ្ងៃថ្មីបាទនេះគឺជាតម្រុយឆ្នោតយួនប្រចាំថ្ងៃបាទសម្រាប់ថ្ងៃទី11ខែ1ឆ្នាំ2026ហើយតម្រុយយើងលេង2ម៉ោងលេងម៉ោង4:30នាទីនិងម៉ោង6:30នាទីជារៀងរាល់ថ្ងៃបាទអញ្ចឹងបងប្អូនអរគ្នាជួយ like ជួយ share យកលេបយកជ័យយកសំណាងយកហេងឥឡូវចូលដល់តម្រុយឆ្នោតថ្ងៃថ្មីអ្នកគ្នាណាបាទមិនឲ្យបងប្អូនអរគ្នារងចាំយូរទេខ្ញុំនឹងដាក់តម្រុយបាទកុំឲ្យវីដេអូវែងពេកបាទសម្រាប់ថ្ងៃនេះគឺបងអាចមកឲ្យខ្ទង់20បាទហើយ BD យើងមាន2ខ្ទង់បាទមកសុំមិញ BD ម៉ោង4ហ្នឹងចេញអីអ្នកគ្នាចេញ30ចេញ8បាទថ្ងៃនេះខ្ញុំឲ្យ50បាទ20 50ហើយនឹង40បាទអ្នកគ្នាណាបាទ BD 2ខ្ទង់ខ្ទង់40ខ្ទង់50លេខពិសេសយើងមាន3គ្រាប់ខ្ទង់មួយខ្ទង់បន្តមួយលេខមួយលេខអញ្ចឹងណាឲ្យ50មុនគេបាទអ្នកគ្នាបាទ50នេះមក59បាទ40ខ្ញុំឲ្យបាទខ្ទង់40ណា40ចេញញឹកដែរអ្នកគ្នាអើយ48ក៏ចេញអញ្ចឹង59 48ហើយ20បាទ20ខ្ញុំឲ្យ20គុតអញ្ចឹង3គ្រាប់បាទអ្នកគ្នាបាទ59 48 20គុតហើយគុណត្រឡប់បាន20គុត02 48 84 59បាទ95ហើយខ្ញុំបញ្ជាក់បងប្អូនអរគ្នាម្ដងទៀតបាទសម្រាប់បងប្អូនអរគ្នាអត់ចង់ចាក់លេខក្នុងតម្រុយនឹងទេបាទចង់បានផ្សងសំណាងពីខ្ញុំផ្ទាល់ណាបាទអ្នកឲ្យតម្រុយផ្ទាល់គឺឆាតមកខ្ញុំទៅខ្ញុំដាក់លេខតម្រុយឲ្យ2គ្រាប់បាទចាក់ត្រង់ចាក់ ABCD ហើយមួយគ្រាប់ទៀតចាក់ត្រេងប៉ោះអីចឹងទៅបាទឆាតមកទៅសគុណតាមទឹកចិត្តតាមសទ្ធាទេបងប្អូនណាពេលត្រូវបានយកលុយទេពេលត្រូវបានបងប្អូនអរគ្នាជូនតាមទឹកចិត្តតាមសទ្ធាពេលដែលគាត់ត្រូវតិចត្រូវច្រើនអីចឹងទៅបាទមិនកំណត់បាទបណ្ណាបណ្ណៃទេបងប្អូនឲ្យតិចក៏ឲ្យច្រើនក៏ឲ្យបាទតាមទឹកចិត្តទេអូខេសម្រាប់បន្តបអាយើងមាន20គុតបាទ26បាទអញ្ចឹងមាន3មានត្រេងបអាណា20ពុត20គុត26ចុងក្រោយគេគឺលេខធំឬក៏3លេខបាទមកសមមិញចូលបានលេខធំដែរអ្នកគ្នាអើយពី17គុណថ្ងៃនេះ319បាទ4 67បាទ221បាទអញ្ចឹងមានប៉ុណ្ណឹងបងប្អូនសម្រាប់តម្រុយថ្ងៃទី11ខែ1ឆ្នាំ2026នេះបាទហើយជូនពរពុកម៉ែអ្នកនេះសំណាងល្អហេងហេងនឹងត្រូវចូលចំចំទាំងអស់គ្នាផងដែរបាទសូមគោរពជម្រាបលាបាយបាយ។